បាទសួស្តីបងឥឡូវអីវ៉ាន់ខ្ញុំរៀបចំតេស្តជូនបងហើយដោយសារលវបន្តិចមិនអញ្ចឹងយើងនិយាយក្នុងការតេស្តជូនបង OK បងឥឡូវហុយណា1593អរគុណច្រើនបងឥឡូវសូមធ្វើការតេស្តជូនបងអឺអីវ៉ាន់នេះបងប្រុសខាងនៅខាងកំពង់ឆ្នាំងតែគាត់កំងពីខាងយើង OK អញ្ចឹងពុកម៉ែបងប្អូនគាត់ជាមានតម្រូវការអាចកំងបានអីវ៉ាន់នេះថ្មីបងមិនមែនអីវ៉ាន់បកកេះយកមកបង្ហាញបងហើយថតជាវីដេអូដាក់លក់ហើយយកលក់ឲ្យបងណាឲ្យបងថ្មីថ្មីបងថ្មីសូមការតេស្តជូនបង OK នៅក្នុងកិនថ្មីបងគោហើយនេះជាសភៅណែនាំរបស់គេទៅណែនាំមកគេមានពីការវិជាមានពីការ add option អីផ្សេងៗថែមបានអញ្ចឹងមានតែពីក្តោបនិយាយទៅដូច1594ដែរគាត់ថាតែគាត់ជំរុំឡើងមកវា OK បងអានេះក្នុងការវិជាទៅលេ OK ឥឡូវនេះយើងលើកបាយមួយគ្នា OK អូនេះគឺខ្ញុំបង្ហាញពេលដែលខ្ញុំបើកបានគឺអត់មែនកាត់វីដេអូហើយកន្លែងនេះបាត់អត់ទេនេះគឺបង្ហាញជាក់ស្ដែងមកទេវ៉ាវប៊ុំហើយ OK បងនៅក្នុងនេះយើងមានដៃវិជាមួយដៃវិជារបស់គេមួយថ្មីអត់មានអីដកកាន់អីទេថ្មីហើយនេះគឺថ្មបងថ្មមានថ្មមួយហើយមានថ្មសម្រាប់ដាក់តេឡេមួយឈុតហើយនឹងមានទូលវិសមានខ្សែសម្រាប់ដាក់ថ្មរបស់យើង OK ឥឡូវខ្ញុំដកអីចេញដើម្បីធ្វើការតេស្តជូនបងហើយវាដំណើរការនេះគឺវាអញ្ចឹងយើងក្នុងការរៀបចំឲ្យគាត់ OK ឥឡូវយើងលើកឡើងវ៉ាវថ្មីញាក់គេថ្មីបងឥឡូវសូមធ្វើការតេស្តជូនបងខ្ញុំដកតេឡេមកសិន OK OK តេឡេតេឡេនេះថ្មីបងថ្មីអូយខ្លាញ់គោញាក់សាច់បងថ្មីឥឡូវសូមធ្វើការដាក់ថ្មចូលតេឡេតេស្តជូនបងយើងដាក់ថ្មចូលក្នុងតេឡេមកតេស្តជូនបងចឹងទៅយើងចាប់បានធ្វើការធ្វើតេស្តតេឡេយើងដាក់ថ្មចូលក្នុងតេឡេមក OK ដាក់ថ្មចូល OK អានេះអឺយើងដាក់ថ្ម3គ្រាប់ OK យើងដាក់ចូលមកលឹបលឹបលឹបខ្ញុំរៀងគាត់លឿនតិចបង OK អញ្ចឹងគឺបិទផ្ទះចូលវិញមក OK បងឥឡូវយើងចាប់បានធ្វើការដាក់ថ្មចូលនៅក្នុង SK របស់យើងអញ្ចឹងបងមួនៅកន្លែងនេះមកនេះកន្លែងនេះមានកលៈមកគេយើងមានបត់ដើម្បីកុំឲ្យវាលំបាកជាងណាអញ្ចឹងបងមួអញ្ចឹងមកយើងដកចេញមក OK ឥឡូវយើងដាក់ថ្មចូលថ្មរបស់គេថ្មីនេះថ្មរបស់ហ៊ុយណា1593 OK នេះគឺថ្មស៊ីនណា OK ថ្មស៊ីនលុបចូលអញ្ចឹងមក OK ឥឡូវយើងដាក់ហើយឥឡូវយើងចាប់បានដំណើរការរបស់វាយើងបើកអូធ្ងន់បងបើកកុងតាក់របស់វានៅខាងក្រោមនេះកុងតាក់របស់វាវាមានអស់មាន OK ឥឡូវយើងបើកមកគឺភ្លើងចេញមកហើយចុះផ្លែផ្លែនេះឲ្យក្នុងរបៀបមកគេ OK អញ្ចឹងយើងបើកតែលេមកដើម្បីបញ្ជាវា OK OK លន់តែតែមកនេះ OK នេះខ្សែនេះមកជុំបងនេះហេ OK ហើយបាត់ទៅ OK បងឥឡូវយើងចាប់ដើមបញ្ជាវាមកបងបើកតេឡេមកលុបភ្លើងមក OK ភ្លើងអញ្ចឹងយើងចាំចាំជាយើងមានបិទតេឡេបើកតេឡេបាទ OK បងឥឡូវយើងសូមធ្វើការតេស្តដៃបញ្ជារបស់ហុយណា1593ជូនបង OK បងឥឡូវយើងបញ្ជាអឺឥឡូវនេះបើកសលេងបិទសលេងបើកបិទវាមានដាច់ដាច់ពីគ្នាទៅអត់មានជាប់គ្នាទេឥឡូវយើងចាប់ដើមបញ្ជាលើកដៃ OK លើកដៃ OK ញាក់សាច់បង OK ពីមកបងឥឡូវជាមកឥឡូវសូមធ្វើការតេស្តខាងក្រោមបងម្ដង OK យើងដាក់មក OK ញាក់សាច់ញាក់សាច់ណាឥឡូវបើកសលេងដើម្បីលន់លើកដៃលើកដៃ OK បងនេះយើងជាឆ្វេងស្ដាំអីណាគឺយើងរុញមកតាមហ្នឹងឆ្វេងស្ដាំឆ្វេងស្ដាំរុញអឺរុញស្ដាំមកស្ដាំរុញឆ្វេងមកឆ្វេងហ្នឹងណា OK OK ហើយអានេះយើងតម្លាក់ដៃទៅក្រោមយើងចង់លាវាតិចតម្លាក់មកទៅមកហើយ OK ខ្លាំង OK អែមមកអែមនេះយើងក្រោបដៃតម្លាក់អញ្ចឹងមក OK អឺនេះគឺតលេនេះគឺទីចុចតាមទៅទៅ OK នេះវាខ្លួនជួយដល់នេះអែមយើងដល់អែមដល់បានក្រោមញាក់សាច់ទៅញាក់មាន OK បង OK បងចឹងឥឡូវ SK បងដំណើរការទាំងអស់ហើយខ្ញុំសូមបិទលេងសិន OK បិទលេងមកបិទទេឥឡូវសូមធ្វើការតេស្តចាក់ម៉ែគឺបងសម្រាប់ប៉ែរបស់គេនេះគឺប៉ែរបស់គេនេះគឺ8ហ៊ុនបង8ហ៊ុនសាច់ខាងក្រៅ OK អឺសាច់ខាងក្នុងយើងបាន7ហ៊ុនកន្លះ OK សម្រាប់ដៃនេះគេនេះគឺវា2ទឹក3 OK ខាងក្រៅនេះយើងវាស់តាមកលៈរបស់វាវាអាចចូល3ទឹក OK ចូល3ទឹកហើយសម្រាប់តួរបស់គេនេះវាបានអឺ2ទឹក6គិតដល់គូទៅខាងក្រោយនេះ OK ហើយសម្រាប់ទំហំរបស់គេនេះទំហំយើងចាប់លើនេះមក OK អឺមកទឹកកន្លះ OK សម្រាប់កង់គេកង់គេកង់គេ OK អឺមក2ទឹក8បងកង់ហើយសម្រាប់តួរបស់នេះទេគឺមកទឹក8 OK បងអែមអានេះគឺលេងមកអែមមកហើយសម្រាប់តួវានេះគឺប្រើសម្បូរវាដូច15ខែ2ទេ15ខែ2គឺគេប្រើស្ពឺតែតែការតកាយលើកម្លាំងវាលន់ត្រែត្រែចឹងណាបង OK OK បងចង់ឥឡូវសម្រាប់ SK បងគឺដំណើរការអស់ហើយ OK បងជូនពរបងហេងហេងខែថ្មីបង YouTube បង OK អរគុណច្រើនបង។